ប្រជាជាតិប្រជាជនកម្ពុជាពិតជាមានមោទនភាពខ្លាំងណាស់ដោយទេវតាប្រទាននៅកុលបុត្រខ្មែរមួយរូបគឺសម្ដេចតេជោសែនដែលជាមេដឹកនាំកម្ពុជាប្រកបដោយបញ្ញាញាណខ្ពស់គេទេបណ្ឌិតភ្លឺថ្លាជួយស្រោចស្រង់ប្រទេសជាតិពីគំនរផេះផង់ពីសមុទ្រឈាមភ្នំឆ្អឹងសមុទ្រទឹកភ្នែកដឹកនាំប្រទេសជាតិពីបានដៃទទេឈានមកការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យ រយៈពេលជាង30ឆ្នាំឆ្លងកាត់មហាឧបសគ្គធំធេងច្រើនរាប់មិនអស់សម្ដេចតេជោសែនបានបង្វិលចរន្តប្រវត្តិសាស្ត្រកម្ពុជាឲ្យងាករេនិងផ្លាស់ប្ដូរទិសដៅយ៉ាងពិតប្រាកដដោយរំលេចនៅមហាស្នាដៃជាប្រវត្តិសាស្ត្រប្រកបដោយគុណធម៌ខ្ពង់ខ្ពស់បង្កើតឡើងនៅសមិទ្ធផលជាច្រើនឥតគណនាឆ្លុះបញ្ចាំងនៅមហាវីរភាពដ៏អង់អាចក្លាហានគ្មានគូប្រៀប ក្នុងការលើកដំកើងកិត្យានុភាពជាតិឲ្យលេចត្រដែតលើឆាកអន្តរជាតិត្រកូលសិក្សាគ្រប់ភូមិឃុំទីគួរមជ្ឈបាយកាំងមនីគមណែដឹកជញ្ជូនរួមនឹងដើរឆ្លងតាមមហាស្នាដៃប្រកបដោយគុណធម៌ឧត្តមមានអ្វីខ្លះដែលឆ្លុះបញ្ចាំងយ៉ាងប្រសិទ្ធិថា សម្ដេចតេជោពិតជាមេដឹកនាំកម្ពុជាមួយរូបដែលញ៉ាំប្រវត្តិសាស្ត្រកម្ពុជានៅក្នុងរយៈពេល10ឆ្នាំទៅស្វត្តមុខនេះឲ្យផ្លាស់ប្ដូរទិសដៅពិតប្រាកដនោះត្រង់ថាគុណធម៌ទី1សម្ដេចតេជោបានយកជីវិតជាដើមទុនក្នុងការតស៊ូធ្វើពលីកម្មរំដោះជាតិបំផ្លាញកັບសម្រាប់ប្រជាជនស្លូតត្រង់អស់ជាង3លាននាក់ពីរបបប្រល័យពូជសាសន៍ប៉ុលពត រួមជាមួយអ៊ីស្រាជនស្នេហាជាតិដ៏ឧត្តមគឺសម្ដេចធំមៈពោធិសាលជាស៊ីមសម្ដេចពញាចក្រីហេងសំរិនសម្ដេចដៃចូសែនបានដឹកនាំបង្កើតរណសេសាមគ្គីសង្គ្រោះជាតិបានរំដោះជាតិប្រជាជនឲ្យរួចផុតពីបនប្រល័យពូជសាសន៍ប៉ុលពតការពារការរស់ឡើងវិញរបស់ប្រជាជនទប់ស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍វិលត្រឡប់មកវិញ គុណធម៌ទី2ត្រង់ថាក្នុងស្ថានភាពដែលសភាពការខ័ណ្ឌនយោបាយយោធាសេដ្ឋកិច្ចនិងការបរទេសកាន់តែមានលក្ខណៈអនុគ្រោះពេលនោះសម្ដេចតេជោបានដាក់ចេញនូវគោលនយោបាយបង្រួបបង្រួមជាតិដើម្បីបញ្ចប់សង្គ្រាមនាំមកនូវសុខសន្តិភាពទាំងស្រុងជូនប្រជាជន សម្ដេចតេជោត្រូវដឹកនាំការងារយោធាសេដ្ឋកិច្ចសង្គមផងនិងដឹកនាំការចរចាភាគីបដិបក្ខផងដែលជាបន្ទុកដ៏ស្មុគស្មាញគឺជាការតស៊ូខាងនយោបាយនិងការទូតស្រួចស្រាវបំផុតនាំចេញវិញក្តីតម្លៃតិចទី4គឺអង្គតលយ៉ាងធៀបណា បំណើនគំនាបខាងសេដ្ឋកិច្ចរូបិយវត្ថុបានមានតិចញ៉ែទំនិញខ្ពស់ដាច់អតិថិជនក្នុងដំណាក់កាលនោះសម្ដេចតេជោសែនបានដឹកនាំរដ្ឋកម្ពុជាធ្វើជាស្នូលនៃការបង្រួបបង្រួមជាតិរហូតបានសម្រេចនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីនាថ្ងៃទី23 ខែតុលាឆ្នាំ1991នឹងជាកម្លាំងស្នូលដែលមិនអាចខ្វះបាននៅក្នុងការអនុវត្តកិច្ចព្រមព្រៀងនេះហើយអ្វីដែលទទួលបានពីកិច្ចព្រមព្រៀងនោះគឺការបោះឆ្នោតសកលទី1ចាត់តាំងនិងត្រួតពិនិត្យដោយអ៊ុនតាក់
កសាងបាននៅរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យសេរីពហុបកចិនត្រៃនៃសង្ឃនិស្សិតពិតច្រើនក្រៃការងាររាល់ថ្ងៃនៅតែដា7គឺអង្គតលយ៉ាងធៀបម៉ែអភិវឌ្ឍពេញព្រៀបក្រុងនឹងស្រាព្រីធនធានមនុស្សមិនខ្ពស់ណាការរំលឹកនៅគុណធម៌ទី3គឺផ្ដោតសំខាន់លើនយោបាយឈ្នះឈ្នះសម្ដេចដៃជូសែនបានបញ្ចប់ដោយជោគជ័យនៅសង្គ្រាមស៊ីវិលរ៉ាំរ៉ៃដោយទទួលបាននៅសន្តិភាពពេញលេញទឹកដីនិងប្រជាជនបានឯកភាពទាំងស្រុងដែលមិនធ្លាប់មានមកតាំងពី3ទសវត្សរ៍កន្លងមកធ្វើឲ្យប្រជាជនបានរស់នៅក្នុងសុខសន្តិភាពសុខសាន្តសុខដុមរមនានិងបង្កភាពអនុគ្រោះយ៉ាងធំធេងដល់ការបន្តការកសាងនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមជារឿយៗសម្ដេចដៃជូសែនបានបង្ហាញនូវមោទនភាពដែលរូបសម្ដេចបានកើតមកលើទឹកដីខ្មែរនិងបានរួមចំណែកជាមួយជនជាតិយើងអនុវត្តនយោបាយឈ្នះឈ្នះនាំមកនូវសន្តិភាពទាំងស្រុងនៅរយៈពេលនេះតើសន្តិភាពអាចកើតមានទេហើយបើបៃលិនមិនមាននយោបាយរួមមិនដាក់ចេញនយោបាយឈ្នះឈ្នះសេចក្តីសុខមិនមែនមានត្រឹមតែគ្មានអ្នកបៃលិនទេអ្នកនៅបាត់ដំបងអ្នកនៅទូទាំងប្រទេសវាអត់សេចក្តីសុខទេដោយសារអីដោយសារកតបកិច្ចយោធាដោយសារតែត្រូវតែបញ្ជូនភពភីនិងធវិការមករបរងសង្គ្រាមនៅតំបន់បៃលិនព្រោះច្បាំងគ្នាអត់ជប់មិនបានសេចក្តីថាអ្នកទទួលផលត្រឹមតែអ្នកបាត់ដំបងអ្នកបៃលិនអ្នកសៀមរាបអ្នកលងវែងអ្នកដ៏មានជ័យមិនអញ្ចឹងទេអ្នកនៅភ្នំពេញក៏ទទួលផលប្រយោជន៍ពីនយោបាយជ្រះជ្រះនៅនេះគឺជារឿងដែលយើងធ្វើបានដោយមិនបានចំណាយគ្រប់សុំបីមួយគ្រប់គុណធម៌ទី4បានឆ្លុះបញ្ចាំងឲ្យឃើញនៅបេសកកម្មប្រវត្តិសាស្ត្ររបស់សម្ដេចដៃជូសែនក្នុងការការពារទឹកដីដែលសេសសល់ពីការឈ្លានពានបរទេសពីមុនមកឲ្យនៅគង់វង្សមិនឲ្យបាត់បង់សូម្បីតែ1មីលីម៉ែត្រឡើយកម្ពុជាគ្មានបាត់បង់ទឹកដីនេះទេពួកប្រឆាំងបានប្រាស្រ័យរូបភាពប្រឆាំងប្រកាប់មុខមិនគិតគូរពីផលប្រយោជន៍ជាតិបន្តិចណាសោះជាស្ដែងប្រជាពលរដ្ឋនៅតាមព្រំដែនបានរស់នៅកន្លែងណាគឺរស់នៅកន្លែងនោះដោយមិនបានបាត់បង់ទឹកដីអ្វីបន្តិចណាសោះតាមរយៈការបកស្រាយបំភ្លឺរយៈពេល5ម៉ោងស្ដីពីបញ្ហាព្រំដែនគោកនិងព្រំដែនទឹករបស់ព្រះរាជាណាចក្រកម្ពុជាជាមួយប្រទេសវៀតណាមសម្ដេចដៃជូសែនបានលាតត្រដាងឲ្យឃើញថាផ្ទៃដីទំហំ 181.035 គីឡូម៉ែត្រការ៉េពុំមានការបាត់បង់នោះឡើយដែលនេះគឺមិនទាន់បានគិតដល់នឹងរាប់បញ្ចូលផ្ទៃដីកោះមួយចំនួនរបស់កម្ពុជាផងនោះទេអស់លោកមើលមកពួកខ្ញុំនឹងជាសត្វឬអីរហូតដល់ប្រមាថការទៀតបោះរែងចិត្តចូលបោះរែងចិត្តហើយបើនិយាយពីអង្គលទល់ដែរវិញតាំងពី79រហូតដល់ឥឡូវអង្គលដល់ណាហើយមកថ្ងៃក៏ដល់មកមកថ្ងៃក៏បោះមកមកខ្លះមកថ្ងៃរាប់រយម៉ែត្រខ្លះអង្គលមកថ្ងៃអង្គលមកកលោប៉ុន្តែពីច្រាម79ជ័យធំនៅជ័យធំកោមស្រោនៅកោមស្រោបវត្តនៅបវត្តបើយោងតាមអស់លោកនិយាយពេលនេះព្រំដែនខ្មែរនៅស៊ីសវណ្ណនៅសារីសវណ្ណមិននៅត្រឹមហ្នឹងទេពេលនឹងចូលទៅជាដីវៀតណាមហើយប៉ុន្តែអស់លោកអាចនិយាយទៅរួចតើធ្វើជាអ្នកមេដឹកនាំទឹកគិតទៅរួចទេដឹកនាំប្រទេសទៅរួចទេបើសិនជាវត្ថុស័ក្តិសិទ្ធិ
มียนเปิดประกอบเมนตาตาปรามกเดินทางนี้ยังไม่ตรองตาแต่บันนึงบันแต่เนาะหรอกระเพื่อมบันยายมัวประกันคือต้องสร้างต้องรู้คือชื่อมารู้ได้นะชื่อมารู้เราไม่ได้เกียรติยศได้ปัจจุบันมันบอกว่าชนะรักลุ้นทักเกลือกทักเกลือปลอมดาเกมชนะแต่ประตูบินในเป๊ะได้ประเทศกัมพูชาเตรียมกำเริบกำไพ่เคลียนเปียนปีสำนักปุ่นโจรนิยมอายเลืองไทยสมัยอดีตนิยมรัฐมนตรีอภิสิทธิ์วิจารจิวากรุ๊ปกรองในเป็นนุขนงมหจตาเล็บตระมักประสาทประวิเคราะห์บักไม้ขนงเนียมเมดังนวลมือรุปกาปีโดได้โบราณเพียบแดนดีสำได้ได้โจแสนสกจัดสระเชียมเจนปีเรียงไกเนื่องสกจัดสลับขนงกาเถื่อสังเครียมดำใบกาปีจิตกัมพูชีบอไรรันตือบันใบเจตัวใบกัมพูชีจีประเทศโตเจียงเมียนกำลังตัวเตจียงเนื่องเมียนเศรษฐกิจอ่อนถอยกบดเหม็นบาจำใบกัมพูชีเติร์แต่เถื่อสังเครียมดำใบกาปีตะไดปีกาเชียนปีนระบบประเทศจิตขันก่อนลองมองยังดอสไลส์สันเตวิธีแต่งนโยบายการตูดหนึ่งโยธีตัวตู้บานจุกเจจีบันต่อบันตัวระซาบานในโบราณเพียบตึกใดมันอ่อยบัดบองมวยมิลิเมตรมือไหลขนงกอลบัตเจ้ากัมพูชีเจียจำนัดขมังขนงจุ่มลูกปฏิขนงนโยบายระบักปุกเกสำได้บานเปิดอ่อยประจิจุนกัมพูชีมีนเพียบกอดกระได้ได้บานดอนเมรียนจูจอนดอนเมดักนอมจุโรนิยมไทยมือเครื่องปีเพียบสลายสันติเพียบระบักสำได้ขนงก้าเริ่มบำราเจงปีกาเทียนปีนกาเมืองนี้เมื่อเท่ากระบักประเทศเจ็ดครั้งได้คว้าเพียบสมัครตั้งเนียสมัยหนุ่มกัมพูชีมหิงนี้โมตนังดอยอังชังเลยังรำปีกาประกาศเจียจมห่อระบักสำได้ได้โจได้ทาบากระปะประชิจุนกัมพูชีในการอมนัยคือมันอนุญาตออยเมียนโลนิซาต่อเตติดนี่คือจีโกนโยบายดอตรำตรได้เมียนโกได้เจเลียบำราดอพ่อประยอยประชิจุนเปิดประกอบการสำหรับดอโฮดโลนิซาจำนวน3สปรัมทัดขนงดับบอลตะเลสามในแคดแดงปรัมได้รูมินแคดซิมริฟบัดดับบงโปซัดกำปงทมเนื่องกำปงฉนังเนื่องแคดมวยจำนวนเตี้ยดารวมมิ้นขายไปเวงขายกันดาลขายตะแก้วเนื่องขายบันทีมินจีตระบ้านประจีประวัติซาโต้ความตรอย่างเป็นตุ่มหึงเนื้อคุณโยบายนี้ประการนี้คือจีคุณทอติพรำระบบสำได้ขนมกาบมร้าอุดมประโยชน์ระบบประจีประวัติสำได้ได้โจแสนประกาศลบจอโลเนซาเตียงอ๋อบางจมห้องอเมริกาเนซาจีและคณะครัวซาหนึ่งมันบ้านบางปนจูนรอดนุตีปนใต้ประจีประวัติแตงอ๋อมันเติร์ประพฤติบอดเมอโดยจีปราปราโอปกโคจบัมเนื่องการทเวเนซานเนกดับบอลอัพเรียปุตรีสำนักไดโจแสนบันมิ้นประสาทางบนโต๊ะปีเมียนกาบัดโลเนซาแตงอ้อประจิจุนตัวตัวบานพอประยอยจานปีกำนายตำรงโลเนซานปรุธาบนโต๊ะปีกาบัดโลเนซานนี้ไตรในเลือติปซาเมียนเพียบสำโบหอยดำไหลไตรกอมันบานล้างไทยโดยมนุษย์ใดเล็กในกนทวติประมุยกือบานชลบันจังปีการอนุวัตกนโยบายจังสกรรมเพียบทำไมเลวิสัยได้คลีได้เยิงกำปองอนุวัตจังสกรรมนี้มันแม้นเจียปัญหาทำไมทำมังนุเต
ឺចាប់ពីគណៈបកប្រជាជនកម្ពុជាបានដឹកនាំតាំងពីឆ្នាំ1979មកម្លេះគឺគណៈបកបានធ្វើកិច្ចការនេះនៅហោហែមកហើយតាមរយៈការប្រឹងប្រែងដោះស្រាយដីធ្លីនេះគឺមិនមែនជាការដោះស្រាយតែប្រជាជនក្នុងប្រទេសប៉ុណ្ណោះទេប៉ុន្តែយើងបានប្រឹងប្រែងដោះស្រាយជូនប្រជាជនធ្វើមាតុភូមិនិវត្តវិញទៀតផងសម្ដេចបានសង្កត់ធ្ងន់ទៀតថាការវាស់វែងដីផ្ដល់កម្មសិទ្ធិដីធ្លីជូនប្រជាជននាពេលនេះទោះបីចំណាយពេលវេលាប៉ុន្មានចំណាយដោយតម្លៃណាក៏ដោយគឺធ្វើឲ្យបានរួចរាល់ដើម្បីធានាសុវត្ថិភាពរបស់ប្រជាជនយើងកាត់បន្ថយការធ្វើចំណាក់ស្រុកនិងជំរុញល្បឿននៃការអភិវឌ្ឍជនបទមកដល់ពេលនេះមានប្រជាជនប្រមាណ350,000គ្រួសារនិងផ្ទៃដីប្រមាណ 1.2 លានហិកតានៅទូទាំងប្រទេសនិងត្រូវវាស់វែងរួចរាល់ជាស្ថាពរដោយមិនបានជន់ប្លង់ដីគ្នានោះទេនៅពេលខាងមុខនេះសម្ដេចដែលចូលបានបន្តថាពាក្យថានយោបាយចាស់សកម្មភាពថ្មីគឺមិនមែនទៅតែកើតឡើងនៅពេលនេះទេពលគឺរាជរដ្ឋាភិបាលបានបញ្ជូនមន្ត្រីជំនាញចុះវាស់វែងដីជូនប្រជាជនជាយូរមកហើយប៉ុន្តែយើងមិនអាចធ្វើឲ្យបានហើយរួចរាល់តាមសន្ទុះនៃការរីកចម្រើនរបស់សង្គមជាតិជាពិសេសកំណើនប្រជាជនទៅពេលនេះសម្ដេចដេជោបានជ្រើសរើសយុវជនស្ម័គ្រចិត្តសម្ដេចដេជោឲ្យបន្តចុះអនុវត្តនយោបាយចាស់សកម្មភាពថ្មីលើវិស័យដីធ្លីចែកជូនប្រជាជនទូទាំងប្រទេសដើម្បីឲ្យប្រជាជនយើងទទួលបាននូវភាពស្របច្បាប់ក្នុងការប្រាស្រ័យដីធ្លីនៅលើវិស័យដីធ្លីកម្មសិទ្ធិបានល្អប្រសើរជាប្រងណាប្រជាពលរដ្ឋមានការសប្បាយរីករាយពេញចិត្តពេញថ្លើមនិងគាំទ្រយ៉ាងពេញទំហឹងចំពោះគោលនយោបាយជាអតិភិបនេះដោយបានចាត់ទុកថាសម្ដេចជាអគ្គមគ្គុទេសក៍ដ៏ឆ្នើមដែលដឹងអំពីសុខទុក្ខការលំបាកសេចក្តីត្រូវការរបស់ប្រជាជននិងធ្វើអ្វីៗដើម្បីប្រជាជនប្រជាជនបានចាត់ទុកសកម្មភាពដែលកំពុងអនុវត្តយ៉ាងសកម្មពីសំណាក់វីរៈយុវជនស្ម័គ្រចិត្តសម្ដេចដេជោនៅពេលនេះគឺជាសកម្មភាពប្រវត្តិសាស្ត្រដែលមិនធ្លាប់មានពីមុនមកធ្វើឡើងដោយគ្មានរើសមុខដើម្បីផ្ដល់នូវផលប្រយោជន៍ពិតប្រាកដនិងកម្មសិទ្ធិស្របច្បាប់សម្រាប់ប្រជាពលរដ្ឋគ្រប់ចំនួនតរៀងទៅដែលជាការពេញចិត្តជាមួយសកម្មភាពទាំងឡាយដែលពួកគេបានធ្វើនេះគឺពាក់ព័ន្ធនឹងការទទួលខុសត្រូវហើយនេះគឺជាការផ្តល់ឱកាសមិនមែនជាការសាកល្បងយកមកធ្វើតេស្តសាកល្បងនោះទេក៏ប៉ុន្តែយើងត្រូវតែមានកម្មវិធីដើម្បីឲ្យយុវជនយើងបានចូលរួមសកម្មភាពនិងយកការទទួលខុសត្រូវសម្រាប់ជាអ្នកបន្តវេននៅពេលខាងក្រោយទៀតខ្ញុំសូមនិយាយទៅកាន់ក្មួយជាវីរៈយុវជនដោយផ្ទាល់អ្វីដែលពូនឹងមីងចង់និយាយគឺមានតែពាក្យ4ទេដែលចង់និយាយនោះគឺការពេញចិត្តការស្រឡាញ់ការអាណិតនិងការគោរពចំពោះក្មួយកូនទាំងឡាយការពេញចិត្តគឺសំដៅទៅលើគ្រប់សកម្មភាពដែលកូនក្មួយបានបំពេញជូនជាតិនិងប្រជាជនរបស់យើងនេះមិនមែនជាការចៃដន្យទេក៏ប៉ុន្តែគឺជាសកម្មភាពដែលមានការទទួលខុសត្រូវដែលពោពេញទៅដោយការពេញចិត្តពេញថ្លើមភាពឥតខ្ចោះនៅទីនេះបានបង្កើតនូវមោទនភាពហើយដែលយុវជននេះក្លាយទៅជាយុវជនគំរូសម្រាប់យុវជនដទៃទៀតដែលកំពុងតែដើរខុសលើផ្លូវខុសដែលមានការសេពគ្រឿងញៀនជាដើមឡើយអ្នកមកថែកូនដូចបូននឹងទឹកយប់ថ្ងៃនេះព្រឹកអ្នកមករលឹកនឹកកូនគ្រប់គ្នាបនដាំអ្នកមកស្រោចថែស្មួនគ្នាកូនចាត់ជាអសិនសុគីប្រចាំជីវិត
រស័ព្ទចាប់រោចំណូរាត្រីតាមរយៈមហាស្នាដៃដ៏ធំធេងរាប់មិនអស់ប្រកបដោយគុណធម៌ខ្ពង់ខ្ពស់ទាំង6យ៉ាងនេះឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងប្រសិទ្ធថាសម្ដេចដៃចូសែនជាកុលបុត្រដ៏ឆ្នើមមួយរូបដែលប្រជាជាតិប្រជាជនកម្ពុជាប្រសិទ្ធនាមថាសម្ដេចដៃចូសែនជាមហាបុរសប្រវត្តិសាស្ត្រកម្ពុជាការផ្លាស់ប្ដូរទិសដៅចរន្តប្រវត្តិសាស្ត្ររយៈពេលជាង33ឆ្នាំមកនេះសម្ដេចដៃចូសែនបានដឹកនាំប្រទេសជាតិបានធ្វើឲ្យលេចចេញនៅបណ្ដាសមិទ្ធផលធំធំជាច្រើនរាប់មិនអស់ពាសពេញលើផ្ទៃប្រទេសតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធសាធារណៈរួមមានសាលារៀនប្រព័ន្ធធារាសាស្ត្រទូចធំផ្លូវថ្នល់ស្ពានមន្ទីរពេទ្យវត្តអារាមឡាក់កម្ពុជានាពេលនេះគឺជាប្រទេសមួយដែលត្រូវបញ្ចប់សង្គ្រាមរ៉ាំរ៉ៃទាំងស្រុងសាងប្រវត្តិសាស្ត្រឱកាសមាសពេជ្រឲ្យបានសម្រេចនៅកាតព្វកិច្ចជួនជាតិខែមរាកម្ពុជាត្រូវបានទទួលស្គាល់ថាគឺជាប្រទេសមួយមិនគ្រាន់តែបង្ហាញនៅអត្តភាពរបស់ខ្លួនប្រែក្លាយសហសវត្តថ្មីឲ្យក្លាយជាសហសវត្តនៃកំណើនសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រប៉ុណ្ណោះទេប៉ុន្តែវាបានផ្ដល់ឲ្យកម្ពុជាមានលទ្ធភាពធ្វើសមាហរណកម្មចូលក្នុងសហគមន៍អន្តរជាតិដែលជាការរួមចំណែកយ៉ាងសំខាន់នៅក្នុងការថែរក្សាសន្តិភាពមនុស្សជាតិលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សលើពិភពលោកផងដែរខ្ញុំសូម